េត្រូវដឹងថាចាប់ពីឆ្នាំ1973ទៅរវាងខ្មែរក្រហមនិងវៀតណាមកុម្មុយនីស្តសម្បូរណាស់មូលហេតុនៃការមិនត្រូវគ្នាក្នុងនោះរួមមានជាអាចការដែលវៀតណាមខាងជើងបានចុះហត្ថលេខាទទួលយកកិច្ចព្រមព្រៀងឈប់បាញ់ជាមួយអាមេរិកនៅថ្ងៃ27 មករា 1973សម្រាប់ខ្មែរក្រហមវៀតណាមខាងជើងក្បត់នឹងខ្លួនពីព្រោះកិច្ចព្រមព្រៀងនោះតម្រូវឲ្យពួកវៀតកុងដកទ័ពចេញពីទឹកដីកម្ពុជាភ្លាមៗដោយទុកឲ្យខ្មែរក្រហមនៅតែឯកឯងដើម្បីបន្តច្បាំងគ្នាជាមួយទាហានលន់នល់ក្រោយខែមេសា1975ក៏មានដែរបញ្ហាព្រំដែនគោកនិងបញ្ហាព្រំដែនទឹករវាងប្រទេសជាតិខាងកុម្មុយនីស្តទាំងពីរហើយទាំងនេះនៅមិនទាន់និយាយដល់ក្តីបារម្ភរបស់ពលពតផងក្តីបារម្ភចំពោះមហិច្ឆតាជាយថាហេតុរបស់វៀតណាមក្នុងការពន់ពងក្តោបក្តាប់ឥណ្ឌូចិនកុម្មុយនីស្តទាំងមូលអញ្ចឹងហើយបានជាពលពតមិនព្រមទទួលកិច្ចព្រមព្រៀងមិត្តភាពពិសេសដែលស្នើឡើងដោយវៀតណាមខុសផ្ទុយពីឡាវដែលនៅទីបំផុតចុះហត្ថលេខាទទួលយកឯកសារនេះនៅខែកក្កដា1977គេត្រូវដឹងទៀតថាឫសគល់នៃចំនួនស៊ីសាច់ហត់ឈាមគ្នារវាងរបបខ្មែរក្រហមនិងវៀតណាមកុម្មុយនីស្តចាក់ជ្រៅទៅក្នុងបរិបទភូមិសាស្ត្រនយោបាយតំបន់និងអន្តរជាតិសម័យទសវត្សរ៍ឆ្នាំ1970នោះតែម្ដងបានន័យថាកម្ពុជាកុម្មុយនីស្តទាស់តែងគ្នាខ្លាំងនឹងវៀតណាមកុម្មុយនីស្តនៅក្នុងពេលមួយដែលវៀតណាមកុម្មុយនីស្តលែងត្រូវគ្នានឹងចិនកុម្មុយនីស្តនិងនៅក្នុងពេលមួយដែលចិនកុម្មុយនីស្តក្លាយជាសត្រូវរបស់សូវៀតកុម្មុយនីស្តអញ្ចឹងហើយបានជានៅទីបំផុតវៀតណាមចាប់យកសូវៀតធ្វើជាខ្នងបង្អែកមុននឹងសើយគូទដាក់ចិនចំណែករបបខ្មែរក្រហមចាប់យកចិនធ្វើជាខ្នងបង្អែកមុននឹងសើយគូទដាក់វៀតណាមដូចនេះគេអាចនិយាយបានថាខ្មែរក្រហមដែលអាងមានចិននៅពីក្រោយមិនខ្លាចនឹងរករឿងវៀតណាមឡើយរាជវៀតណាមដែលខ្លាចចិនមិនមែនជាទាហានរករឿងរបបខ្មែរក្រហមផ្ដេសផ្ដាសនោះទេបានន័យថានៅដើមដំបូងជាពិសេសក្នុងចន្លោះឆ្នាំ1975-1976ការផ្ទុះអាវុធញឹកញាប់នៅតាមបណ្ដោយព្រំដែនរវាងកម្ពុជានិងវៀតណាមគឺជាការរករឿងគ្នាទៅវិញទៅមកផងនិងជាសញ្ញានៃក្តីក្លាហានជ្រុលហួសហេតុរបស់ខ្មែរក្រហមផងជាក់ស្ដែងនៅដើមខែឧសភា1975ទីក្រុងហាណូយស្រាប់តែកិច្ចកុកលែងចង់ទទួលស្គាល់កិច្ចព្រមព្រៀងព្រំដែនដែលខ្លួនបានចរចាជាមួយសម្ដេចសីហនុនៅក្នុងទសវត្សរ៍ឆ្នាំ1960ហើយទាមទារឲ្យមានការសើរើពីនិតមើលវាឡើងវិញប៉ុន្តែពលពតមិនព្រមហើយថែមទាំងបញ្ជាពួកយោធាខ្មែរក្រហមបូពីរបស់សោភឹមឲ្យវាយប្រហារទៅលើភូមិមួយចំនួននៅក្នុងខេត្តតៃនិញទៀតផងទន្ទឹមនេះពួកយោធាខ្មែរក្រហមនិរដីរបស់តាម៉ុកវាយលុកលុយទៅលើកោះត្រល់និងកោះក្រចកសេះប៉ុន្តែកងទ័ពវៀតណាមឆ្លើយតបតនិងវាយរុញច្រានខ្មែរក្រហមចេញទៅវិញភ្លាមៗការផ្ទុះអាវុធទាំងអស់នេះរវាងកម្ពុជានិងវៀតណាមនៅចន្លោះឆ្នាំ1975-1976ប្រព្រឹត្តទៅជួនចំពេលដែលចិនផ្ដើមចោទសហភាពសូវៀតថាកំពុងលាតសន្ធឹងអនុត្តរភាពរបស់ខ្លួនចូលមកក្នុងឥណ្ឌូចិនដោយមានការជួលដៃពីសំណាក់វៀតណាមក្រោយមកទៀតភាពស្ងប់ស្ងាត់កើតឡើងវិញ
រវាងប្រទេសជិតខាងទាំងពីរនៅឆ្នាំ1976ជាពិសេសពីពាក់កណ្ដាលឆ្នាំរហូតដល់ចុងឆ្នាំមិនសូវមានទៀតទេការប៉ះទង្គិចគ្នាប៉ុន្តែទំនាក់ទំនងរវាងរបបទីក្រុងភ្នំពេញនិងរបបទីក្រុងហាណូយនៅតែមានលក្ខណៈតានតឹងដដែលផ្ទុយទៅវិញចាប់ពីដើមឆ្នាំ1977ទៅការផ្ទុះអាវុធនៅតាមបណ្ដោយព្រំដែនកើនសន្ទុះនិងកើនចំនួនឡើងវិញធ្វើឲ្យស្ថានភាពទូទៅចាប់ផ្ដើមបោះជំហានបណ្ដើរទៅរកសង្គ្រាមគូគូបញ្ជាក់ថាការប៉ះទង្គិចគ្នាជាថ្មីទាំងអស់នេះកើតឡើងតែប៉ុន្មានសប្ដាហ៍ប៉ុណ្ណោះក្រោយពីចិនបានសម្រេចចិត្តបង្កើនជំនួយយោធាដល់របបខ្មែរក្រហមក្រោយមរណភាពរបស់ម៉ៅសេទុងនៅខែកញ្ញា1976ទីក្រុងប៉េកាំងផ្ដើមខ្វល់ខ្វាយមែនទែននឹងបញ្ហាឥណ្ឌូចិនម្យ៉ាងពីព្រោះកាលនោះវៀតណាមផ្ដើមងាកទៅទទួលជំនួយពីសូវៀតនិងម្យ៉ាងទៀតពីព្រោះចិនផ្ដើមមើលឃើញថាឥណ្ឌូចិនអាចរបូតចេញពីដៃរបស់ខ្លួននិងធ្លាក់ទៅនៅក្រោមឥទ្ធិពលរបស់សូវៀតតាមរយៈនយោបាយការបរទេសរបស់វៀតណាមក្តីបារម្ភនេះរបស់ចិនផ្ដើមคลายបណ្ដើរទៅជាការពិតចាប់ពីខែវិច្ឆិកា1978ទៅក្រោយពីវៀតណាមបានចុះហត្ថលេខាទទួលយកសន្ធិសញ្ញាសហប្រតិបត្តិការមិត្តភាពជាមួយសូវៀតរួចមកគឺនៅក្នុងបរិបទនៃការប្រែប្រួលភូមិសាស្ត្រនយោបាយនៃតំបន់ឥណ្ឌូចិនបែបនេះហើយដែលគេត្រូវវិភាគរកមើលមូលហេតុនៃការផ្ទុះសង្គ្រាមរវាងកម្ពុជានិងវៀតណាមមែនទែនទៅបើគ្មានឆន្ទៈបញ្ឆេះភ្លើងសឹកពីសំណាក់ម្ខាងឬពីសំណាក់ម្ខាងទៀតទេការប៉ះទង្គិចគ្នាម្ដងតិចម្ដងខ្លាំងរវាងពួកយោធាខ្មែរក្រហមនិងកងទ័ពវៀតណាមនឹងមិនអាចនាំទៅដល់ការផ្ទុះសង្គ្រាមបានទេតើខាងណារបបខ្មែរក្រហមឬរបបទីក្រុងហាណូយជាអ្នករករឿងបញ្ឆេះភ្លើងសង្គ្រាមមុនគេក្រុមអ្នកស្រាវជ្រាវបរទេសអេលីសាបេត Baker David Chandler Ben Kernan លក្ខណឹងលក្ខសុទ្ធតែអាងថារបបខ្មែរក្រហមរបស់ប៉ុលពតជាអ្នករករឿងបង្កសង្គ្រាមមុនការពិតអ៊ីចឹងមែនត្បិតចាប់ពីឆ្នាំ1977ទៅនៅខាងកម្ពុជាមានព្រឹត្តិការណ៍មួយចំនួនដែលបង្ហាញយ៉ាងច្បាស់ក្រឡែតថារបបខ្មែរក្រហមសម្រាប់ចិត្តរករឿងវៀតណាមជាក់ស្ដែងនៅដើមឆ្នាំ1977សារាចរមួយនៃគណៈកម្មាធិការចិនត្រៃរបស់បកកុម្មុយនីស្តកម្ពុជាបញ្ជាឲ្យកម្មាភិបាលខ្មែរក្រហមគ្រប់ជាន់ថ្នាក់នៅតាមភូមិភាគនីមួយៗប្រមូលចាប់ជនជាតិវៀតណាមយកទៅសម្លាប់ចោលត្រង់នេះ David Chandler គូបញ្ជាក់ថាអនុវត្តតាមសារាចរនេះរបស់អង្គការពួកខ្មែរក្រហមមូលដ្ឋានកាប់សម្លាប់ជាពិសេសពួកខ្មែរកាត់វៀតណាមពីព្រោះពួកជនជាតិវៀតណាមសុទ្ធសាធត្រូវបានខ្មែរក្រហមប្រមូលនិងប្រគល់ខ្លួនទៅឲ្យរបបទីក្រុងហាណូយសឹងអស់បាត់ទៅហើយតាំងពីឆ្នាំ1975ម្ល៉េះបន្ថែមពីលើនេះនៅខែមីនា1977ពួកយោធាខ្មែរក្រហមបូពីរបស់សៅភឹមទទួលបញ្ជាឲ្យបញ្ឈប់ការងារបង្កបង្កើតផលដើម្បីកេណ្ឌគ្នាទៅឈរជើងនៅតាមបណ្ដោយព្រំដែនជាមួយវៀតណាមបន្ទាប់មកទៀតនៅចុងខែមេសា1977ពួកយោធាខ្មែរក្រហមទាំងនេះ
បើកការវាយប្រហារទៅលើទីក្រុងជូដុកនិងហាទៀងប៉ុន្តែការវាយលុកខ្លាំងក្លាជាងគេផ្ទុះឡើងក្នុងខែសីហានិងខែកញ្ញា1977កាលនោះយោធាខ្មែរក្រហមវាយប្រហារទៅលើចំណុចសំខាន់សំខាន់មួយចំនួននៃខេត្តតៃនិញនិងកាប់សម្លាប់អ្នកស្រុកវៀតណាមរាប់រយនាក់តើហេតុអ្វីបានជាពលពតនួនជាអ៊ីងសារីសុនសែនឃ្យូសំផននិងបរិវារសម្រាប់ចិត្តរករឿងវៀតណាមគេត្រូវដឹងថានៅឆ្នាំ1977ក្នុងរយៈពេលតែជិត2ឆ្នាំប៉ុណ្ណោះក្រោមការដឹកនាំនៃរបបខ្មែរក្រហមប្រជាជាតិកម្ពុជាស្ថិតក្នុងស្ថានភាពត្រដោះខ្យល់ដោយបានលើកឡើងរួចអស់ហើយថារបបខ្មែរក្រហមរបស់ពលពតយកការសងសឹកមកធ្វើជាមូលដ្ឋាននៃវិធានការដែលត្រូវអនុម័តយកការកាប់សម្លាប់រង្គាលមកធ្វើជារបៀបគ្រប់គ្រងប្រទេសនឹងចាត់ទុកប្រជាជនទាំងប្រុសទាំងស្រីនិងទាំងក្មេងទាំងចាស់ថាគ្រាន់តែជាឧបករណ៍បង្កបង្កើតផលសឹងអន់ជាងគូក្របីទៅទៀតម្ល៉េះហើយប្រជាជនរាប់សិបម៉ឺននាក់ស្លាប់កោជើងគ្នាដែលហេតុតែការកាប់សម្លាប់ដែលហេតុតែការអត់បាយក្រហាយទឹកដែលហេតុតែជំងឺនឹងមកពីធ្វើការហួសកម្លាំងម្ល៉េះហើយនៅពេលនោះពួកមេខ្មែរក្រហមក្រាក់ក្រាក់នៅភ្នំពេញដែលបន្តលាក់មុខក្រោយពីអង្គការដឹងខ្លួនថាកំពុងត្រូវប្រជាជននៅទូទាំងប្រទេសស្អប់ខ្ពើមមិនតែប៉ុណ្ណោះពួកគេដឹងខ្លួនទៀតថានឹងអាចបាត់បង់អំណាចនៅទីបំផុតត្បិតការប្រឆាំងជាយថាហេតុពីសំណាក់សត្រូវឬសត្រូវសក្តានុពលនៅក្នុងជួរបកនិងក្នុងជួររដ្ឋាភិបាលអាចនឹងកើតឡើងគឺនៅក្នុងស្ថានភាពបែបនេះហើយដែលពួកក្រុមពលពតចាំបាច់ត្រូវតែរកអ្នកទទួលថ្មបាក់ត្រូវតែចង្អុលឲ្យចំអ្នកទទួលខុសត្រូវនៃបរាជ័យរបស់ពួកគេអ្នកទទួលថ្មបាក់នោះគឺត្រូវតែជាប្រទេសវៀតណាមនៅត្រង់នេះអេលីសាបេត Baker និង David Chandler អះអាងថាចាប់ពីចុងឆ្នាំ1976ដើមឆ្នាំ1977ទៅនៅក្នុងអង្គប្រជុំសំខាន់សំខាន់របស់បកពលពតនិយាយតែពីការគំរាមកំហែងពីសំណាក់វៀតណាមនឹងពីពួកខ្មាំងបង្កប់ខ្លួននៅក្នុងជួរបកនៅក្នុងជួររដ្ឋាភិបាលនិងនៅក្នុងជួរកម្មាភិបាលមូលដ្ឋានសម្រាប់ពលពតគឺសុទ្ធសឹងជាពួកក្បាលយួនខ្លួនខ្មែរដែលបំរើផលប្រយោជន៍វៀតណាមនិងដែលចាំតែបំផ្លាញផែនការរបស់អង្គការដូចជាផែនការធ្វើស្រែ1ហិកតាឲ្យបាន3តោនជាដើមតាមរយៈការចោទប្រកាន់ទៅលើពួកខ្មាំងក្បាលយួនខ្លួនខ្មែរនិងតាមរយៈការចោទប្រកាន់ទៅលើវៀតណាមថាជាអ្នកទទួលខុសត្រូវចំពោះមហន្តរាយសេដ្ឋកិច្ចសង្គមគិច្ចនិងមនុស្សធម៌នៅទូទាំងប្រទេសកម្ពុជាពលពតចង់សម្រេចគោលដៅនយោបាយមួយចំនួនទី1លាងសម្អាតកំហុសនៃនយោបាយឆ្កួតលីលីរបស់ពួកក្រុមខ្លួនទី2បំផុសបំផុលជាតិនិយមស្អប់ខ្ពើមវៀតណាមដែលជាសត្រូវសួរពូជរបស់ខ្មែរដើម្បីពង្រឹងឯកភាពបកនិងឯកភាពជាតិឡើងវិញទី3យកឱកាសបោះសម្អាតផ្ទៃក្នុងបកតាមរយៈការកំទេចឲ្យអស់រលីងពួកប្រឆាំងពួកគូប្រជែងនិងពួកខ្មាំងសក្តានុពលតើរបបខ្មែរក្រហមត្រៀមខ្លួនបែបណានៅផ្ទៃក្នុងប្រទេសនិងនៅលើវិស័យការបរទេសដើម្បីធ្វើសង្គ្រាមនឹងវៀតណាមខ្ញុំនឹងឆ្លើយនឹងសំណួរនេះនៅសប្តាហ៍ក្រោយ